សួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពបាទនៅក្នុងថ្ងៃនេះគឺខ្ញុំនាំមកនៅឡានមួយគ្រឿងទៀតស្អាតតែម្ដងបាទប្រភេទឡាន Toyota Camry XLE ពង8បើកដំបូលហើយមានកម្ដៅពុកបាទនឹងជម្រាបជូនដល់បងប្អូនហើយថ្ងៃនេះគឺឡាននេះគឺយកមកសម្អាតដីក្រោមឲ្យស្អាតបាទសម្អាតដីហើយដូចជាបងប្អូនដូចជាខ្ញុំបានជម្រាបជូនអញ្ចឹងគឺនេះគឺជាបាទផ្ទៃបាទកន្លែងយើងដាក់កង់សកួរណាឡាននេះគឺមិនធ្លាប់បានប្រើប្រាស់កាសទេអត់ធ្លាប់បានប្រើប្រាស់កាសអត់ធ្លាប់អីទេហើយស្នាមតិចតួចនេះគឺជាស្នាមដែលយើងដាក់កង់សកួរបាទនេះគឺជាកៅស៊ីនដែលចេញមកពីរោងចក្រតែម្ដងឡាននេះគឺមិនធ្លាប់បានបុកមុខក្រោយគឺអត់ធ្លាប់បានបុកឲ្យតលតែសោះសូម្បីតែបន្តិចក៏គ្មានដែរបាទឡាននេះគឺស្អាតបាទដូចជាខ្ញុំជម្រាបជូនអញ្ចឹងផ្ទៃខាងក្រោយនៃរថយន្តមួយនេះគឺស្អាតអត់ទាស់បាទបងប្អូនមើលកលុកកលៀតតាមគៀតកោះកយ៉ៅស៊ីនអីគឺនៅទាំងអស់តែម្ដងនិយាយរួមគឺកញ្ចក់ស៊ីនមួយជុំបាទនេះគឺដំបូលបាទកគូតក្រោយបងប្អូនមើលគឺវាមានស្ទីគ័រវាកនៅកៅស៊ីនវាកនៅហើយឡាននៅស្អាតអត់មានកន្លែងទាស់ទេបងប្អូនណាបាទឡាននេះគឺជាពណ៌បើសិនជាពណ៌នៅក្នុងកាត់គ្រីគេដាក់ថាពណ៌ប្រផេះបាទហើយឆ្នាំបាទបើនិយាយអំពីទឹកឆ្នាំវិញគឺស៊ីនមួយជុំតែម្ដងបាទហើយឆ្នាំស៊ីនកង់ថ្មី4គ្រាប់យ៉ាន់លេងហើយបាទនេះបើបងមើលបងប្អូនមើលថ្មីម្ចាស់ឡានគាត់ទើបតែនឹងដាក់បានប្រហែលជាខ្ទង់មួយខែទេហើយឡាននេះអត់សូវជាជីកទេមួយសប្ដាហ៍អីជីកចេញក្រៅម្ដងបាទហើយខាងក្រៅគឺមានកន្លែងកោតតិចដូចជានេះជាប់ដៃទ្វារនេះខ្ញុំថតជូនបងប្អូនមើលនេះគឺជា sticker បាទ sticker នេះគឺសំដៅយកនៅឡានគឺមិនធ្លាប់ប៉ះលេខនេះហើយនឹងលេខតួហើយនឹងលេខតួហ្នឹងគឺដូចគ្នាបេះបាត់បាទបងប្អូនមើលឡានគឺនៅខ្ចីស្អាតភ្លឹងដូចជាឡានដែលចេញមកពីក្រុមហ៊ុនរោងចក្រ Toyota អញ្ចឹងបាទខ្ញុំថតមួយមួយជូនបងប្អូនបងប្អូនងាយស្រួលមើលណាស់ដោយសារតែឡាននេះបានដកកំរាលហើយនឹងដកកៅអីស្រោមពុកអីយកវាចេញអស់ហើយហើយស្រោមពុកគឺថ្មីជ្រើងតែម្ដងម្ចាស់ឡានគាត់ទើបតែនឹងដេទេគាត់បានពឹងពោខ្ញុំនឹងឲ្យខ្ញុំនឹងជួយផ្សព្វផ្សាយដើម្បីជំរុញនៅព័ត៌មានដែលគាត់ចង់លក់ឡាននឹងជូនទៅដល់អតិថិជនបងប្អូនណាដែលគាត់ចង់បានឡានយកមកជិះជាលក្ខណៈគ្រួសារឡាននេះគឺគាត់ទិញមកចេញមកពីឃ្លាំងបាទចេញមកពីឃ្លាំងតែម្ដងហើយមានពងទាំងអស់8នេះគឺនៅខាងក្រោយបាទខាងឆ្វេងនេះនៅខាងស្ដាំបាទនេះគឺពងសុវត្ថិភាពការពារនៅពេលដែលយើងបុកយើងប៉ះបាទប៉ុន្តែឡាននេះគឺមិនធ្លាប់ត្រូវបានបុកឬក៏ប៉ះនឹងអ្វីឡើយហើយដូចជាខ្ញុំបានដោះស្រោមពូកដោះកំរាលចេញអស់អញ្ចឹងគឺនៅភ្លឹងបាទនៅភ្លឹង
កៅគឺនៅអសរស្គូសតែម្ដងអត់តាន់ប្រឡាក់អត់តាន់អីទេដូចជាបងប្អូនមើលឃើញនឹងភ្នែកហើយពិតអញ្ចឹងបាទនេះនឹងជាសាច់ឡានពិតជាក់ស្ដែងតែម្ដងធានាជូនបងប្អូនទាំងអស់គ្នាថាឡាននេះគឺមិនកាត់តទេបាទមិនបដូរពណ៌ទេហើយមានឯកសារត្រឹមត្រូវពិតប្រាកដ 100% អត់កន្លែងខ្វះមានន័យថាឡាននេះឈ្មោះម្ចាស់ដើមក៏មានពីព្រោះថាអត់ទាន់មានម្ចាស់ទី2ទេមានតែគាត់នឹងឯងដែលជាម្ចាស់ដើមបាទម្ចាស់រថយន្តនេះបើបងប្អូនចង់បាននៅរថយន្តមួយនេះបងប្អូនខលមកជាមួយនឹងលេខទូរស័ព្ទខ្ញុំមកចាំខ្ញុំប្រាប់ជូនដល់អ្នកម្ចាស់ឡានដើម្បីទំនាក់ទំនងហើយនឹងណាត់គ្នាដើម្បីមើលឡានដ៏ស្អាតមួយនេះគាត់លក់នៅក្នុងតម្លៃធូរមែនតែនបាទធូរជាងនៅលើតម្លៃទីផ្សារច្រើនធូរខ្លាំងមែនតែនបងប្អូនបើសិនជាបងប្អូនចង់បានបងប្អូនត្រូវការឡានយកទៅប្រើប្រាស់ឡានស្អាតពិតប្រាកដបាទបងប្អូនអាចទំនាក់ទំនងមកហើយទើបតែនឹងជិះបាន100,000ម៉ៃទេបាទហើយផ្លាកលេខវិញគឺបាត់ដំបងបាទ 2B បាត់ដំបង 2B លេខខ្ពស់ដែរឆ្នាំធ្វើឡាននេះគឺ2015បាទ2015ឆ្នាំដែលធ្វើផ្លាកលេខឡានហ្នឹងហើយឡាននេះគឺ02បើនិយាយពីកញ្ចក់វិញណាបងប្អូនណាកញ្ចក់គឺនៅស៊ីនមជ្ឈមទាំងកញ្ចក់មុខកញ្ចក់ក្រោយទាំងទ្វារទាំងអស់បាទគឺនៅស៊ីនមជ្ឈមតែម្ដងខ្ញុំសូមជម្រាបជូននេះគឺជាស្ទីគ័រដែលបានបិទនៅលើទូទ្វារហើយដូចខ្ញុំជម្រាបជូនអញ្ចឹងថាគ្រប់ទ្វារគ្រប់តបូឡានទាំងអស់គឺមានស្ទីគ័រនេះដូចគ្នាជាមួយនឹងលេខទូដូចគ្នាបេះបិទតែម្ដងបាទឥឡូវនេះគឺខ្ញុំមើលសាច់ឆ្នាំឡានបាទសាច់ឡាឆ្នាំឡានគឺមជ្ឈមកញ្ចក់ស៊ីនមជ្ឈមឆ្នាំស៊ីនមជ្ឈមបាទកៅគឺនៅខ្ចីមែនតែនបាទឡានលក់ក្នុងតម្លៃធូរព្រោះថាម្ចាស់ឡានគាត់ប្រញាប់លុយក្រានបាដែរយកគាត់ចង់បានឡានដែលរៀងខ្ពស់ព្រោះគាត់ជិះឡាននេះមកយើងតាំងពីឆ្នាំ2015បាទតបូលគឺតបូលបើកស្រួលងាយស្រួលឲ្យបងប្អូនដែលមានកូនក្មេងទុចតាចដែលគាត់ចង់មើលទេសភាពជាក់ស្ដែងណាគាត់អាចបើកតបូលឲ្យកូនគាត់ឈរហើយមើលទេសភាពនៅជុំវិញដងផ្លូវដែលគាត់ជិះនឹងបានបាទបាទនិយាយអំពីប្លុកម៉ាស៊ីនវិញបាទគឺស្មាមុខទាំងខាងឆ្វេងទាំងខាងស្ដាំគឺអត់មានបុកអត់មានប៉ះអីទេទាំងអស់គឺនៅស៊ីនដូចចេញមកពីរោងចក្រអញ្ចឹងខ្ញុំគិតថាបងប្អូនមួយចំនួនបងប្អូនអាចចេះនឹងមើលហើយមួយចំនួនដែលគាត់អាចមើលដឹងថាឡាននេះមិនធ្លាប់បុកមិនធ្លាប់ប៉ះទេព្រោះខ្ញុំថត zoom យកចំចំណុចគោលដៅដែលបងប្អូនចង់បានបាទបងប្អូនមើលពីខាងក្នុងបាទបងប្អូនមើលកញ្ចៅមើលអីនៅមកអេមបាទបើសិនជាគេប៉ះគេបុកគេរះគេអីនោះគឺវានឹងមានឃើញស្នាមធ្វើហើយទោះបីជាធ្វើប៉ិនធ្វើពូកែធ្វើប៉ិនណាក៏ដោយក៏ប៉ុន្តែបើសិនជាមានមនុស្សទី2ធ្វើហើយនៅលើចន្លោះត្រង់ហ្នឹងគឺពិតជាមិនដូចដើមទេបាទ
ទាំងធ្នឹមក៏ដោយទាំងស្មាក៏ដោយសាច់ថ្នាំត្រង់កន្លែងណាក៏ដោយគឺมันអាចដូចដើមដូចជារបស់ដែលចេញមកពីរោងចក្រទេបាទអញ្ចឹងគឺឡាននេះគឺខ្ញុំធានាជូនបាទធានាជូនពពោះថាខ្ញុំបានមើលហើយធានាជូនថាឡាននេះគឺมันធ្លាប់បានប៉ះមុខប៉ះក្រោយគឺมันធ្លាប់ទេបាទស្ទីកឺនៅស៊ីនមួយជុំឆ្នាំស៊ីនមួយជុំកញ្ចក់នៅស៊ីនមួយជុំម៉ាស៊ីនស៊ីនប្រអប់លេខស៊ីនបាទផ្លាកលេខបាត់ដំបង 2B XLE ពង8បើកដបូលមានកម្ដៅពុកគេហៅថា XLE full option បាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានឡានដ៏ស្រស់ស្អាតមួយនេះបាទដ៏ស្រស់ស្អាតមួយនេះបងប្អូនអាចអញ្ជើញមកទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទពីខាងលើបងប្អូននឹងទទួលបាននៅព័ត៌មាននិងតម្លៃបាទតម្លៃយ៉ាងធូរថ្លៃបំផុតសម្រាប់បងប្អូនដែលបានខលមកបាទហើយយើងណាត់គ្នាទៅយើងពិភាក្សាគ្នាមកថាយើងគួរទៅមើលនៅកន្លែងណាអីកន្លែងណីអញ្ចឹងដែលខ្ញុំថតហើយថតឲ្យមើលនេះគឺបងប្អូនបានមិញបងប្អូនបានមើលពីក្រោយហើយបងប្អូនមើល vlog បើសិនបងប្អូនមើល sticker បាទបងប្អូនចង់មើលកាវដែលគេអូសបោស៊ីនស៊ីននៅពីខាងក្នុងម៉ាស៊ីនដែលខ្ញុំថតថតឲ្យមើលហ្នឹងបាទបងប្អូនមើលទៅគឺសិតតែជារបស់ស៊ីនអស់មិនចេះតែថាចេះតែអួតថាក្តែងក្តែងថាឡានស្អាតឡានអីណានៃមិនទេបងប្អូនអាចអញ្ជើញមកមើលជាក់ស្ដែងនឹងភ្នែកម្ដងទៀតដើម្បីទទួលបាននៅរថយន្តមួយដ៏ល្អឥតខ្ចោះបាទល្អឥតខ្ចោះស្អាតខ្លាំងណាស់ណាបងប្អូនណាបងប្អូនមើលអ្នកកៅកានេះដាក់ដៃខ្ញុំចង្អុលហ្នឹងគឺជាកៅស៊ីនហ្នឹងណាបាទបើសិនជាគេសក់ទ្វាធ្នឹមឡានប៉ះមុខឧទាហរណ៍បុកមុខផឹងទៅវាវិជ្ជាវាវិជ្ជាធ្នឹមហ្នឹងបាទធ្នឹមហ្នឹងអញ្ចឹងគេចាប់ដើមសក់គេចាប់ដើមកាត់ធ្នឹមហ្នឹងចេញបាទគេអត់បាញ់ថ្នាំអត់អីអីទេបាញ់ថ្នាំទៅវាមានថ្នាំចាស់ថ្នាំថ្មីហើយគេសក់ធ្នឹមនឹងចេញប៉ុន្តែសក់យ៉ាងម៉េចជាងពូកែធ្វើយ៉ាងម៉េចក៏គាត់ធ្វើអត់ដូចដែរបាទធ្វើអត់ដូចដែរនៅតែមានគេមើលដឹងអញ្ចឹងបាទអញ្ចឹងនេះគឺជានៅកៅស៊ីននៅធ្នឹមស៊ីននៅផោះវាស៊ីនទាំងអស់ដែលចេញមកពីរោងចក្រយ៉ាងណាគឺឡាននេះគឺមានរូបរាងយ៉ាងហ្នឹងបាទដូចគ្នាបេះបិទជាមួយនឹងចេញមកពីរោងចក្រតែម្ដងបាទនេះគុលមញ៉ែតខ្ញុំថតជូនបងប្អូនបាទហើយពុនឆ្នាំមិនទាន់បានបងពុនជូនទេទើបតែឆ្នាំ2017បាទហើយយើងផតកំណត់កញ្ចក់បាទនេះកញ្ចក់ស៊ីនលេខកូដកញ្ចក់តែម្ដងបើសិនជាបងប្អូនខ្ញុំថតជូនបងប្អូនមើល1ដើម្បីឲ្យបងប្អូនដើម្បីឲ្យបងប្អូនបានមើលងាយស្រួលបាទងាយស្រួលថាចង់ណាត់ចង់មើលចង់អីបានបាទបងប្អូនមើលសាច់ឆ្នាំឡើងរលោងព្រឹសតែម្ដងបាទរលោងបាទអត់មានក្រៀតអត់មានអីទេសាច់ឆ្នាំនេះគឺស្មើគ្នាមកជុំទាំងខាងក្នុងទាំងខាងក្រៅបាទស្មើគ្នាមកជុំទាំងខាងក្នុងទាំងខាងក្រៅទាំងទ្វារណាបងប្អូនណាបងប្អូនបើសិនជាឡានធ្លាប់ប៉ះធ្លាប់បុកធ្លាប់អីគឺសាច់ឆ្នាំអស់ហ្នឹងគឺយើងធ្វើមិនដូចជាឆ្នាំស៊ីនផោវាទេបាទ sticker ហ្នឹងក៏វាមានដានបាញ់ដានអីដែរហើយនេះកៅទូចទូចដែលនៅជាប់ជាមួយនឹងទ្វារគឺនៅសល់ទាំងអស់តែម្ដងខ្ញុំហ៊ានធានាជូនថាឡាននេះអត់មានបុកបាទ
មុខក្រោយគឺអត់បុកទេបាទជម្រាបជូនបងប្អូនតាមត្រង់ត្រង់តែម្ដងហើយជម្រាបជូនដែរផងដែរថាឡាននេះមិនមែនជាឡានរបស់ខ្ញុំទេបាទមិនមែនជាឡានរបស់ខ្ញុំទេគេគ្រាន់តែជួយពឹងពោថាឲ្យផ្សព្វផ្សាយជួយលក់បាទម្ចាស់ផ្ទាល់តែម្ដងឡានម្ចាស់តែមួយម្ចាស់ទេនៅក្នុងខេត្តបាត់ដំបងបាទគាត់តែងយូរហើយតាំងពីឆ្នាំ2015បាទតែធ្វើប្រាក់លេខឆ្នាំ2015ហ្នឹងហើយគាត់ជិះយូរឆ្នាំដែរហើយបាទឡានអ្នកជិះសុទ្ធសាតែម្ដងប៉ុន្តែគាត់ឃើញខ្ញុំផ្សព្វផ្សាយតាម YouTube អីចឹងទៅគាត់ចង់ឲ្យខ្ញុំហ្នឹងជួយផ្សព្វផ្សាយបងប្អូននេះកង់ណាបងប្អូនណាកង់ថ្មីជ្រើងគាត់ទៅទៅនឹងដាក់បានប្រហែលជាខ្ទង់មួយខែទេបាទហើយឡានមួយសប្តាហ៍ជិះបានយ៉ាងច្រើនផុត2ដងហើយក្នុងម្ដងយ៉ាងច្រើនផុត10គីឡូទៅ5 10គីឡូទៅប៉ុណ្្នឹងឯងមិនសូវជាជីមិនសូវជាអីទេហើយដឹកគ្នាបានតិចតិចទៀតហើយបូមវិញគឺនៅបូមកាសបាទអត់ទាន់បានកែទៅជាបូមប្រេងទេបូមកាសទាំង4គ្រាប់ហើយយ៉ាងថ្មីកង់ថ្មីទាំង4គ្រាប់ហើយយ៉ាងថ្មីទាំងអស់បាទហើយប្រាំងABS បើប្រាំងគៀបទាំងមុខទាំងក្រោយស៊ីស្រួលណាស់បងប្អូនស៊ីមែនតែនគាត់ប៉ះញយប៉ះជាប់ប៉ះជាប់ហើយប្រាំងនេះបាទពីខាងក្រោយនៃរថយន្តនេះក៏ស្អាតដែរស្អាតអត់មានកន្លែងទើសទេបាទបងប្អូនដល់ពេលដែលយើងបានដោះកម្មញ័យដោះស្រោមពូកដោះអីបានដឹងថាឡាននេះវានៅខ្ចីមិនគួរនឹងជឿជាក់ថាឡានដែលប្រើតាំងពីឆ្នាំ2015មកវានៅស្អាតនៅស្រស់ប៉ុណ្ណឹងសោះបាទឡាននេះគេមិនសូវជិះមិនសូវជាប្រើប្រាស់នេះគឺជាប្លុកម៉ាស៊ីនបាទប្លុកម៉ាស៊ីនដែលគាត់យកមកសម្អាតអស់ដីឲ្យស្អាតដើម្បីលក់ជូនដល់បងប្អូនប្រជាពលរដ្ឋយើងគ្រប់គ្នាគាត់ទិញយកទៅដឹងតែពីស្អាតមកយកទៅខាងក្នុងក៏ស្អាតអត់មានដីសូម្បីអីតែមកបៀកទេបាទហើយភ្នែកនេះគឺជាភ្នែកស៊ីនដែរបងប្អូនគុំស៊ូមឲ្យបងប្អូនមើលឲ្យចិត្តថាភ្នែកនេះក៏ជាភ្នែកស៊ីនដែរភ្នែកឡាននឹងអញ្ចឹងឡាននេះដូចជាខ្ញុំបានជម្រាបជូនអញ្ចឹងហ៊ានធានាជូនបងប្អូនថាប្រអប់លេខស៊ីនបាទកញ្ចក់ស៊ីនមួយជុំឆ្នាំស៊ីនមួយជុំបាទមុខក្រោយគឺអត់បុកធានាជូនមិនកាត់តមិនបដូរពណ៌មិនបញ្ចូលពន្ធឯកសារមានគ្រប់បាទឯកសារមានគ្រប់ទាំងអស់អត់មានចន្លោះខ្វះត្រង់កន្លែងណាណាបងប្អូនណាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានឡានយកទៅប្រើប្រាស់ហើយយើងខុសលុយតិចតួចបាទបើសិនជាឆ្លាញ់ពណ៌នឹងហើយអីហើយណាបងប្អូនណាបងប្អូនអាចអញ្ជើញទំនាក់ទំនងមកហើយឡាននេះតម្លៃធូរថ្លៃមែនតែនបាទតម្លៃនឹងធូរថ្លៃខ្លាំងមែនតែនពីព្រោះថាគាត់លក់នឹងគឺលក់ប្រញាប់លុយណាបងប្អូនបាទគាត់លក់ប្រញាប់លុយគាត់ទិញគាត់ចង់ដូរសេរីអញ្ចឹងទៅគឺគាត់ឲ្យខ្ញុំនឹងជួយផ្សព្វផ្សាយជូនដំណឹងនឹងដល់បងប្អូនអ្នកដែលចង់ទិញអញ្ចឹងបងប្អូនក៏ខ្មាស់អៀនអីបងប្អូនអាចលើកទូរស័ព្ទខលមកដើម្បីសួរនៅព័ត៌មានហើយសាកសួរនៅដំណឹងពីឡានហ្នឹងហើយតម្លៃពីឡានហ្នឹងលក់តម្លៃប៉ុន្មានហើយណាត់គ្នាជួបគ្នាមើលទៅបាទខ្ញុំគ្មានចង់បានអីទេគ្រាន់តែថាឲ្យតែបងប្អូនបានទិញនៅរបស់ល្អល្អទៅគឺបានហើយហើយបងប្អូនដែលលក់ដាច់នេះក៏គាត់អរគុណដែរបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍
ចង់បានសុំខលមកបាទខលមកលើមកបាទហើយនេះខ្ញុំស្បេតនេះគឺជាស្បេតកញ្ចក់ណាបងប្អូនណាស្បេតកញ្ចក់កញ្ចក់ស៊ីនហើយជូនបងប្អូនកុំឲ្យថាបងប្អូននិយាយថាចេះតែថាថាអត់មានអីផុសតាងបាទដំបូលអីនៅមកអេមតែម្ដងចេះតែថាថាអត់មានអីផុសតាងអីសោះបាទចឹងខ្ញុំធានាជូនកញ្ចក់ស៊ីនមួយជុំឆ្នាំស៊ីនមួយជុំអត់បុកអត់ប៉ះមកក្រោយឯកសារគ្រប់មកអេមតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការបងប្អូនអាចទំនាក់ទំនងមកហើយក៏សូមអរគុណដល់បងប្អូនបាទអរគុណដល់បងប្អូនយើងដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតមកដល់ចប់ហើយជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលបុលសុខគ្រប់ប្រការដល់ក្រុមគ្រួសារបងប្អូនអ្នកមើលវីដេអូនេះជួបប្រទះតែនឹងសេចក្តីសុខរស់ស៊ីមានបានតិចតិចជុំទាំងអស់គ្នាបាទខុសត្រូវអីយ៉ាងណាយ៉ាងណាសូមបងប្អូនមេត្តាខន្តីអភ័យទោសផងអរគុណសូមជម្រាបលា